សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលសូមអរគុណព្រះអង្គនៅថ្ងៃនេះដែលទូលបង្គំមានឱកាសបានយកបាយបរិធុបច្ច័យយ៉ាដើម្បីឲ្យប្រជាទាំងឡាយជាមេតការទាំង7សាសនា9ចំនួននៃមនុស្សលោកទាំងអស់បានមកទទួលទានជាថ្ងៃទី4ដើម្បីឲ្យប្រជាទាំងឡាយមានឱកាសបានទៅចាប់ជាតិកំណើតជាមនុស្សលោកវិញក្នុងនាមបកោនេះគុំមនុស្សពុទ្ធសាសន៍សារៈធុរៈសារៈធុរៈសារៈធុរៈទូលបង្គំសូមអរគុណព្រះជាម្ចាស់នៅក្នុងពេលវេលានេះសូមឲ្យប្រតិទិននេះបានមកព្រឹកផ្លូវដល់ប្រជាទាំងអស់អរមកទទួលទានដើម្បីឲ្យមានឱកាសបានទៅចាប់ជាតិកំណើតជាមនុស្សលោកវិញក្នុងនាមបកោនេះគុំនៅពុទ្ធសាសន៍សារៈធុរៈសារៈធុរៈសារៈធុរៈទូលគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវអាមែនសូមប្រែត្រៃទាំងឡាយទទួលពន្លឺភ្លើងទៀនជាប្រតិបំភ្លឺផ្លូវហើយមកទទួលយកបែបបន្ធូបច្ច័យដើម្បីឲ្យបានទៅចាប់ជាតិកំណើតជាមនុស្សលោកវិញទូលបង្គំសូមអរគុណព្រះជាម្ចាស់ដែលបានបង្ហាញផ្លូវក្នុងនាមព្រះយេស៊ូវគ្រីស្ទសូមអរគុណព្រះអង្គក្នុងសាសនាបកោនិកុមនៅពុទ្ធសាសន៍ដែលអាចជួយសង្គ្រោះដល់ប្រជាជនទាំងឡាយដល់កាន់សើគឺបរិភោគអាហារបួសគឺមានបាយដំណើបនិងងររយៈពេល108ថ្ងៃចាប់ពីថ្ងៃ1កក្កដារហូតដល់ថ្ងៃទី16ខែតុលាមានរយៈពេល108ថ្ងៃនេះដើម្បីឲ្យពួកគាត់បានទៅចាប់ជាតិកំណើតជាមនុស្សលោកវិញទូលបង្គំសូមអរគុណព្រះអង្គដែលបានប្រទានឱកាសនេះក្នុងនាមព្រះយេស៊ូវគ្រីស្ទអាមែន